ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាចាសតែមានម៉ងពលិសឃើញគួរឲ្យអាណិតកិតចង់សួរនាំថាមកពីណាហើយទៅណាតែចុងក្រោយដាច់ផ្ងាដោយសារចាសជឿថាពុកម៉ែបងប្អូនច្បាស់ជាបានជ្រាបហើយថានៅកាលពីកន្លងទៅនេះប្រមុខរាជរដ្ឋាភិបាល បានចេញសេចក្តីប្រកាសជាសាធារណៈមួយឲ្យអាជីវករទាំងអស់ផ្អាកលក់គ្រឿងស្រវឹងនិងហាមឃាត់ប្រជាពលរដ្ឋទាំងអស់ហាមប្រមូលផ្ដុំជួបជុំគ្នាផឹកគ្រឿងស្រវឹងក្នុងគោលបំណងដើម្បីចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ-19ជាមួយនឹងរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាល ចាស់ដោយឡែកថ្មីថ្មីនេះសមត្ថកិច្ចបានធ្វើការឃាត់ម៉ូតូរបស់បុរសម្នាក់ដែលបានល្មើសបំរាមគោចោលភ្លាមនោះប៉ូលីសប្រុងធ្វើការសួរនាំថាមកពីណាហើយត្រូវទៅណាវិញស្រាប់តែសុយស្រាប់បៀចេញមកឆ្លើយជំនួសភ្លាមនោះគ្រាន់តែឃើញបែបនេះភ្លាមកំឡាំងសមត្ថកិច្ចមិនបានសួរនាំអ្វីច្រើនទេ ក៏បានលើកម៉ូតូដាក់លើឡានរួចដឹកទៅប៉ោះរួចដឹកទៅប៉ោះប៉ូលីសតែម្ដងរឿងនេះបានកើតឡើងកាលពីយប់មិញយប់ថ្ងៃទី 17 ខែឧសភាឆ្នាំ2021ក្រោយពីកម្លាំងសមត្ថកិច្ចដាក់កម្លាំងល្បាតតាមដងផ្លូវដើម្បីពង្រឹងវិធានការបំរាមគូចោចាប់ពីម៉ោង 20:00 នាទីយប់ដល់ម៉ោង 5:00 នាទីព្រឹក ដើម្បីចូលរួមទប់ស្កាត់ជំងឺកូវីដ-19ដល់កាចសាហាវចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាបនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត